ថ្ងៃទី25ខែ5 2026ចូលរៀបចំធ្វើគ្រឹះក្រុងបាលីជូនម្ចាស់ផ្ទះនៅខាងអឺម្ដុំផ្លូវ41ខាងខេត្តកំពង់ស្ពឺឥឡូវរៀបចំក្រុងបាលី ទាំងឡាយមានទាននិងធម៌ជាដើមនេះ ដើម្បី សេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសង្ឃដល់អ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាជាដើមផងដល់ខ្ញុំព្រះករុណាផងអង្គការជាអង្គទៅអន្តងអរហាតិគុណសង្យុត្តតាំពុនទាំងសេរសាអ្នកមាមិតាំចពុនទាំងអិមេសង្ការេ អភិទិ ពុជយាមេតាំងស្វាខាតាតិគុណសង្យុត្តតាំធម្មំសេរសាអ្នកមាមិតាំចធម្មំអិមេសង្ការេអភិពុជយាមេតាំងសុបតិបណ្ណាតិគុណសង្ យន្តតាំង សង្ឃាំសេរសានមេមិតញ្ចសង្